ៅថារង្វង់នឹងចិត្ត O កាំ A ស្មើ2 AB ស្មើ2ឬ3 BC ស្មើ2ឬ2ចូលគណនាប្រវែង AC និងទេក្រឡានៃត្រីកោណដើម្បីគណនាប្រវែង AC បានយើងត្រូវប្រើតាមទ្រឹស្ដីបទកូសីនីយើងដឹងថា A C ការ៉េស្មើអី A C ការ៉េត្រូវស្មើ CO ការ៉េ CO ការ៉េបូក Oa ការ៉េដក2ដង co គុណនឹង oa គុណនឹង a គុណនឹងកោសនិមុំ c oa ចាគុណនឹងកោសនិមុំ c oa ប៉ុន្តែអញ្ចឹងដល់កន្លែងនេះយើងដឹងថានេះ2ការ៉េបូក2ការ៉េដក2គុណនឹង2គុណនឹង2គុណនឹងកោស c oaចា៎នេះវាស្មើនឹង8ដក8 8ដក8កោស COA ចា៎កោស COA អញ្ចឹងយើងអាចទាញ8ជាកតាវានៅសល់1ដកកោស COA ចា៎នេះអញ្ចឹងបញ្ហាកន្លែងនេះគឺយើងត្រូវទៅរកមុំ COA ថាមុំនេះស្មើប្រមាណចុះណារកមុំនឹងតាមណាមើលបងណាដឹងតើយើងរកមុំនឹងតាមណាយើងអាចរកមុំផបបូកមុំទាំងអស់នេះអានេះខ្ញុំដាក់ថាអឺ O1 O2 អានេះ O3 ផបបូកមុំក្នុងទាំងអស់គឺ360អញ្ចឹងយើងត្រូវរក O1 O2 ឲ្យឃើញមកយក360ដកចេញទៅឃើញ O3 ហើយអញ្ចឹងនៅកន្លែងនេះខ្ញុំត្រូវរកមុំ O1 មើលឲ្យតន់មើលតន់ណាអឺខ្ញុំនិយាយថា AB ការ៉េនេះវាយនេះ AB ការ៉េត្រូវស្មើ AO ការ៉េបូក OB AO ការ៉េបូក OB ការ៉េដក2ដង AO គុណនឹង OB គុណនឹងកោសនៃមុំ O1 ចាគុណនឹងកោសនៃមុំ O1 អញ្ចឹងខ្ញុំទាញរកកោសកោសនៃមុំ O1 គឺស្មើនឹងអីស្មើនឹង AO ការ៉េបូក OB ការ៉េដកនឹង AB ការ៉េចែកនឹង2ដងនៃ AO គុណនឹង OB អញ្ចឹងស្មើមក2ការ៉េបូក2ការ៉េដក2ឬ3ការ៉េចាចែកនឹងអីបំទាទៅហើយក៏អវិជ្ជមាន2គុណនឹង2គុណនឹង2អញ្ចឹងស្មើនឹង8ដក12នៅលើ8ដក12នៅលើ8អញ្ចឹងស្មើបានស្មើដក4នៅលើ8ស្មើដក1លើ2អញ្ចឹងមុំ O1 ស្មើបាន120ដឺក្រេយល់ទេអញ្ចឹងមុំរបស់យើងឡើយនេះគឺ120ដឺក្រេយើងឃើញនឹងហើយយើងរក O2 ទៀតចា៎គោលបំណងរបស់យើងយើងចង់រក O3 កាលណារក O3 ឃើញយើងជ្រួចចូលទៅយើងនឹងបានប្រវែង AC ហើយតើណាចាអញ្ចឹងនៅកន្លែងហ្នឹងយើងចាប់តាមតទៅទៀតយើងរកមុំ O2 មុំ O2 គឺយើងប្រើ BC ការ៉េ BC ការ៉េគឺស្មើ BO ការ៉េបូក OC ការ៉េដក2ដង BO គុណនឹង OC គុណនឹងកោសនៃមុំ O2ចាគុណនឹងកោសនៃមុំ O2 យើងដាក់សហងមុំ O1 មុំ O2 អញ្ចឹងណាដើម្បីងាយមើលចាអូឥឡូវយើងចាប់ផ្ដើមទាញរកមុំកោស O2 មកស្មើអី
កអីផងហ្នឹងមិនភ្លេចពីយូរណាស់អូខេមកឥឡូវចូល OP ស្មើ BO ការ៉េបូក OC ការ៉េដក BC ការ៉េនៅលើអី 2BO គុណនឹង OC ចាចានេះវាស្មើនឹង2ការ៉េបូក2ការ៉េដក2ឬ2ការ៉េនៅលើ2គុណនឹង2គុណនឹង2អញ្ចឹងវាស្មើនឹង8ដក8 90 8ដក8លើ8ស្មើ0អញ្ចឹងមកន័យថាមុំ OP គឺស្មើ90ដឺក្រេអានេះកែងចានេះ90នេះ90ដឺក្រេអញ្ចឹងយើងបានមុំ O3 គឺស្មើនឹងអីមុំ O3 ដែលស្មើនឹងមុំ COR ហ្នឹងគឺស្មើ360ដក90ដក120បើរហូតដល់90 270ដក120ចឹងសម150ចាស្មើ150ដឺក្រេនេះឃើញណា150ដឺក្រេអញ្ចឹងគេបានគោបំណងរបស់យើងនេះកាលនេះនេះអញ្ចឹងមុំនេះគឺមុំ150ចា150ដឺក្រេអញ្ចឹងគេបានអាសេការ៉េគឺស្មើនឹង8កតា1ដកកុស150អញ្ចឹងវាស្មើនឹង8កតា1ដកកុស150យើងបានដកឬ3លើ2ដកនឹងដកបូក150នៅកន្លែងនេះហើយនេះគឺដកឬ3លើ2ចាបូកឬ3នៅលើ2ចានេះវាស្មើនឹង8កតា2បូកឬ3នៅលើ2អញ្ចឹងបើសិនជាយើងចែកមកគឺបាន4 2បូកឬ3អញ្ចឹងយើងបាន AC គឺស្មើនឹងឫសនៃ4កតា2បូកឬ3អញ្ចឹងបានន័យថាបើយើងចែកមកគឺបាន2ឫសនៃឬ3បូក2ចេះដូចនេះឃើញហើយបាញ់ AC ចាបាញ់ AC បើយើងឃើញណា2កតាឫសអានេះគឺ2ឫសនៃឫស3បូក2សង់ទីម៉ែត្រនេះបាញ់ AC ចាឃើញហើយបាញ់ AC បើយើងគឺឃើញប៉ុណ្ណឹងនៅជាបន្តទៀតគេសួររកគណនាផ្ទៃក្រឡាចាAC ស្មើ2ឬការ៉េនៃរឿង3បូកឬ2ចឹងស្មើ2ឬ3បូកឬ2គុណនឹង2លើ2ចឹងវាទៅជា2នឹងក្រៅឬតារាទេប៉ុន្តែអានេះទៅជា2ឬ3បូក4យើងអាចសរសេរឬ3បូក1អូការ៉េចេញមកបានឬ3បូក1គុណបាត់រារិកាវិភាគបែរដោយសារនេះចេះរួចអាឬ2ចេះរួចទេចឹងវាទៅជា2ឬ6បូកឬ2លើ2សមូ2អស់ស្មើឬ6បូកឬ2ចានេះជាបាយ AC គឺស្មើឬ6បូកឬ2សំណួរជាបន្តគឺយើងត្រូវគណនាSABC អញ្ចឹង SABC ស្មើ S AOB បូក S BOC បូក S COA បានទេអញ្ចឹង SAOB គឺស្មើនឹង1ភាគ2 AO គុណនឹង OB គុណនឹង sin នៃមុំ120យល់ទេនេះសិននិមុំ120ចាបូក
1ភាគ2បូក1ភាគ2នេះអីដល់នេះហើយ BO OC BO គុណនឹង OC គុណនឹង sin 90ដល់ណាចាបូកតទៀតបូក1ភាគ2នេះដល់ខាងក្រោមឯត្រីខាងក្រោមនេះគឺ CO គុណនឹង OR គុណនឹង sin នៃមុំ150ចាអញ្ចឹងស្មើទី1ភាគ2ជារបា OR OB សុទ្ធតែ A ទាំងអស់ចាហ្នឹងគុណចូលគ្នា A ក្រេអានេះ A អាហ្នឹងក៏ A ដែរត្រូវទេអញ្ចឹងទី A ក្រេជាកតាវិញអសល់ sin 120 បូក sin 90បូក sin 150ដោយសារអីដោយសារវែងទាំងអស់ហ្នឹងគឺសុទ្ធតែជា A ត្រូវទេ A ទាំងអស់ចាអញ្ចឹងយើងចាប់តាមជ្រុះចូលចានេះវាស្មើនឹង1ភាគ2គុណនឹង4 sin 120 ឬ3លើ2 sin 91 sin 150 sin 150 1ភាគ2 sin 150 1ភាគ2អានេះចែកមកនៅសល់2ចាចែកមកនៅសល់2នៅសល់2តម្រូវភាគបាយគឺឬ3បូក2បូក1នៅលើ2សម្រួល2អស់អញ្ចឹងវាស្មើ3បូកឬ3សង់ទីម៉ែត្រការ៉េចានឹងគឺ S A B C ចា S A B C គឺស្មើ3បូកឬ3សង់ទីម៉ែត្រការ៉េណាស្មើ3បូកឬ3សង់ទីម៉ែត្រការ៉េដោយសារ O A O B O C ទាំងអស់នោះគឺជា A ដូចយើងទៅសារ O A ស្មើ O B ស្មើ OC ស្មើ A ចាទាំងអស់ហ្នឹងវាគឺជាកម្មអញ្ចឹងហើយបានជានេះអានឹងស៊ីងនេះជាកតាបានហ្នឹងណាថា1ឬ2យើងស៊ីងជាកតាដែរអញ្ចឹងនៅសល់ស៊ីង120ស៊ីង90ស៊ីង150ចាអញ្ចឹងចម្លើយផ្ទៃកាឡាគឺ3បូកឬ3